អនីសាយព្រោះថ្លៃចំណាយនឹងរូបបងបនដើរប្រត់មិនខុសគុណលោធ្វើឲ្យបងចង់ចាប់ដោយសាស្រីតើអូនមានបំណងបាយបែប្រខ្ញុំមកមើលមិនថាអ្វីខ្លួនខ្ញុំជានាងចំរៀងល្បីមិនខ្វះស្រីទេណាជ្រុលលុតឈ្មោះឲ្យក្រន់ជាងបងកុំយកប្រុសទើយដំណើរញ៉ែញ៉ងៀបទឹមនឹងបងមិនបានទេថ្លៃថ្ងៃមុខថ្ងៃក្រោយកុំយំស្រាយបងជាបង